ជាប្រវត្តិនៅក្នុងស្រុកកៅសីមាបានលើកគ្នាតវ៉ាប្រឆាំងទៅនឹងក្រុមហ៊ុនដែលមកធ្វើអាជីវកម្មរ៉ែប្រជាពលរដ្ឋប្រមាណជា 500 គ្រួសាររស់នៅក្នុងឃុំចុងផ្លាស់ស្រុកកៅសីមាកាលពីថ្ងៃទី10ខែធ្នូម្សិលមិញបានប្រមូលគ្នាប្រិតមេដាយតវ៉ាក្រោយពីពួកគាត់ទទួលដំណឹងថាក្រុមហ៊ុនរងជីអ៊ីនដាស្ទ្រីលអ៊ីនវ៉ែនឃ្វាលីឌីនេះកំពុងតែរត់ការសុំធ្វើអាជីវកម្មរ៉ែមាសទៀតហើយនេះហើយធ្វើឲ្យពួកគាត់មានការព្រួយបារម្ភទៅពួកគាត់ស្ដារដល់ក្រសួងពាក់ព័ន្ធជាពិសេសគឺរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលពិនិត្យឡើងវិញចំពោះការច
លោកសាន់ថារិតប្រធានមន្ទីររ៉ែនិងធម្មពលខេត្តមណ្ឌលគិរីបានមានប្រសាសន៍ប្រាប់អេអិនអិនថាកាលពីប្រមាណថ្ងៃមុនមន្ទីរនឹងទទួលបានចាត់មន្ត្រីឲ្យចុះទៅធ្វើការសិក្សាមែនតែពេលចុះទៅសិក្សានោះគឺមានការចូលរួមពីថ្នាក់ស្រុកនិងឃុំលោកថានេះគឺគ្រាន់តែជាការសិក្សានិងចង់ស្ទង់មតិប្រជាពលរដ្ឋតែប៉ុណ្ណោះព្រោះថាក្រុមហ៊ុននេះនៅក្រសួងឬក៏មន្ទីរនៅមិនទាន់ចេញអាជ្ញាប័ណ្ណអនុញ្ញាតឲ្យនៅឡើយ
ជាប្រចាំរាយគឺក្រសួងនឹងមន្ទីរបានសិក្សាច្បាស់លាស់ណាស់គឺមិនអាចប៉ះពាល់ទៅដល់ប្រជាពលរដ្ឋនោះទេដូច្នេះសូមប្រជាពលរដ្ឋកុំមានការព្រួយបារម្ភ